មនុស្សប្រុសស្រីណាកើតឆ្នាំអាសាញ់ពងមនុស្សប្រុសទន្សាកំណើតថ្ងៃសុខសរីសួស្តីធ្លាក់ពីពោះរបស់ប្រព្រំដើមសរីសួស្តីនៅដើមពោនិងដើមរាំងមនុស្សប្រុសស្រីណាដែលកើតឆ្នាំអាសាញ់នេះនាមជាពោះវែកធាតភ្លើងពងមនុស្សប្រុសណាមិនល្អមិនអាក្រក់មកជុំមានន័យថាជាបង្គួរចូលចិត្តរៀនសូត្រយកចំណេះដឹងចូលចិត្តផ្លាស់ទីលំនៅម្ដងនឹងជនបត់ម្ដងនឹងទីក្រុងអីចឹងទៅហ្នឹងតែចូលចិត្តធម្មជាតិមានបុណ្យវាសនាខ្ពស់មានគេចូលចិត្តច្រើនរមុខរបរដែលរកស៊ីរីកចម្រើនមានដូចជាជួញដូរកណាត់សំលៀកបំពាក់បានរីកចម្រើនណាស់តែច្រើនតែរងគ្រោះដោយសារយកអាសាអ្នកធំដល់ទៅពេលដើររកគេជួយវិញគេអត់សូវអើពើទេបើរាប់អានអ្នកណាគឺស្មោះអង់ពីចិត្តអស់ពីពោះតែគេច្រើនបោកសតិអារម្មណ៍មានកម្មត្រូវណាធ្វើល្អទៅដល់ជនដតីតែគ្មានបានអ្វីតបស្នងមកវិញទេបើមនុស្សប្រុសឆ្នាំអាសាញ់លៀបបានពីស្រីក្មេងក្មេងនាំលៀបមកឲ្យបើមនុស្សស្រីឆ្នាំអាសាញ់ច្រើនតែបានលៀបពីបរោះចាស់ចាស់ដែលនាំលៀបមកឲ្យនៅផ្ទះនិយាយតិចចេញទៅក្រៅនិយាយមិនដែលបងអង្គមាត់ធ្វើការងារមានតំណមជ្ឈុំច្រើនមានគេរិះគន់ឈ្នានេះហើយបើមានចវាយនីយចវាយនីយមិនសូវសរសើរខ្លួនឡើយការរកស៊ីល្អសមគួរតែប្រយ័ត្នគេបុកអំពើខ្មៅចូលណាមនុស្សប្រុសស្រីណាកើតឆ្នាំអាសាញ់គឺចូលចិត្តដើរលេងច្រើនមានទ្រព្យសម្បត្តិមជ្ឈុំតែរឿងកំណាញ់បន្តិចមនុស្សប្រុសស្រីណាកើតឆ្នាំអាសាញ់ចំខែ7ខែ1ខែ9ខែ3ខែ5ខែ11មានចិត្តរៀងស្រាលឆាប់ខឹងច្រើនហើយមានចិត្តចំណែនឈ្នានេះគេបន្តិចហើយមានការលំបាកនឿយនៅក្នុងការរកស៊ីចិញ្ចឹមជីវិតមនុស្សប្រុសស្រីណាកើតឆ្នាំអាសាញ់ហើយចំខែ6ខែ12ខែ8ខែ2ខែ10ខែ4ល្អឪពុកម្ដាយពឹងបានមានអ្នកធំតាមជួយថែរក្សា